បងប្អូនរួមជាមជាទីនរលឹកនិងគោរពរាប់អានកម្មវិធីទំព័រថ្មីក្នុងសភៅចាស់តែមានសំណងរីករាយដែលមានឱកាសបានវិលមកជួបបងប្អូនបាទកម្មវិធីទំព័រថ្មីក្នុងសភៅចាស់មានន័យថាជាការរៀនសន្សំដំណក់នៃគំនិតថ្មីរបស់ពលរដ្ឋនៃជាតិសាសន៍ចំណាស់មួយក្នុងការរៀនការលម្អទម្លាប់នៃការនិយាយស្ដីការគិតពិចារណានិងការប្រព្រឹត្តធ្វើអ្វីមួយដែលមិនចម្រើនម្ដងបន្តិចម្ដងបន្តិចគឺមានន័យថាទំនៀមទម្លាប់និងប្រពៃណីណាដែលគ្មានប្រយោជន៍ counterproductive គួរតែយើងកែលម្អឬលះបង់ចោលឲ្យបានដោយរៀនសូត្រពីបរាជ័យនិងជោគជ័យរបស់យើងនិងពីអ្នកដទៃព្រោះថាជីវិតជាអភិក្រមនៃការសិក្សា life is process of learning បាទយើងក៏ដឹងដែរថាកម្មវិធីនេះគ្រាន់តែជាទឹកមួយដំណក់តូចក្នុងផ្ទៃមហាសាគរតែប៉ុណ្ណោះតែយើងជឿជាក់ថាឲ្យតែមានឆន្ទៈនិងមានមជ្ឈបាយដើម្បីខ្លួនយើងនិងសង្គមជាតិមនុស្សខ្មែរយើងគួរតែជំរុញលើកទឹកចិត្តគ្នាម្ដងបន្តិចម្ដងបន្តិចពុះពៀរបោះជំហានទី1ឲ្យបាននោះទើបយើងអាចដោះទម្លាប់តែមិនចម្រើនបានបាទសប្ដាហ៍នេះនីតិយើងបានដកស្រង់អត្ថបទសាស្ត្រាចារ្យបណ្ឌិតកេងវណ្ណសៈនិងគ្រាជំនួបខ្ញុំជាមួយរឿងខ្មែររបស់បណ្ឌិតថោងផានចេញពីសិភៅឈ្មោះសមោហកម្មអក្សរសាស្ត្រខ្មែរដែលប្រមូលផ្ដុំអត្ថបទដោយបណ្ឌិតឃីងហុកឌីបាទសិភៅសមោហកម្មអក្សរសាស្ត្រខ្មែរនេះជាអត្ថបទចម្រុះគឺមានអត្ថបទសិក្សាស្រាវជ្រាវនិងអត្ថបទបែបអនុស្សាវរីយ៍ដែលនិពន្ធដោយមិត្តចាស់និងក្របពូជបញ្ញវន្តខ្មែរដែលលោកសាស្ត្រាចារ្យកេងវណ្ណសៈបានផ្ទេរចំណេះដឹងបណ្ដុះផ្សាំងចារឹកនៅរាយពីពេញទូទាំងសកលលោកមានជាអាចសាស្ត្រាចារ្យបណ្ឌិតគីងហុកឌីបណ្ឌិតថោងផានបណ្ឌិតស៊ិនកឹមសុយសាស្ត្រាចារ្យបណ្ឌិតម៉ក់ភឿនបណ្ឌិតយឹមកេកខ្សែបណ្ឌិតថែលថោងលោកស្រីបណ្ឌិតប៉ែនសិដ្ឋារិនអ្នកស្រីសាស្ត្រាចារ្យស៊ឹមច័ន្ទយ៉ានិងលោកអ៊ុចភិរមដែលបានរួមចិត្តគ្នាជាឯកច្ឆានចងក្រងសមិទ្ធផលមួយនេះដើម្បីឧទ្ទិសជូនពរនៅថ្ងៃខួបកំណើតអាយុ80ឆ្នាំរបស់លោកហើយអត្ថបទសាស្ត្រាចារ្យបណ្ឌិតកេមន្សៈនិងគ្រាជំនួបខ្ញុំជាមួយរឿងខ្មែររបស់បណ្ឌិតថោងផាននឹងរៀបរាប់ពីសកម្មភាពនិងការពុះពាររបស់លោកកេមន្សៈដែលតាក់ទងនឹងខមរយានកម្មនិងបញ្ហាការប្រែអក្សរសាស្ត្រខ្មែរបាទដើម្បីបានជ្រាបច្បាស់ពីស្នាដៃជាប្រវត្តិសាស្ត្រទាំងនេះសូមអញ្ជើញបងប្អូនចូលរួមស្ដាប់សាស្ត្រាចារ្យបណ្ឌិតកេងវណ្ណសៈនិងគ្រាជំនួបខ្ញុំជាមួយរឿងខ្មែរជាមួយកម្មវិធីយើងដោយសំណររីករាយតំណែងសេចក្តីរបស់ខ្ញុំពេលនេះគឺជាការសម្ដែងអំណរនិងគុណចំពោះលោកគ្រូកេងវណ្ណសៈជាចម្បងនិងជាការរំលឹកដល់អនុស្សាវរីយ៍ខ្លួនខ្ញុំផងដែលបានជួបនឹងរឿងខ្មែរគ្រូបង្រៀនគណិតសាស្ត្រនិងវិទ្យាសាស្ត្រជារបរដើមរបស់ខ្ញុំបានមករៀនខ្មែរដោយហេងចៃដនចូលស្ដាប់លោកគ្រូកេងវណ្ណសៈក្នុងឆ្នាំ1965-66ពេលដែលខ្ញុំចាំអនាគតភរិយាខ្ញុំដែលជាសិស្សសាស្ត្រាចារ្យអក្សរបារាំងខ្មែរដែលត្រូវរៀនផ្នែកខ្មែរជាមួយលោកគ្រូកេងវណ្ណសៈដំណើរទេសចររបស់ខ្ញុំដែលដំបូងជាមួយភាសាខ្លួនឯងបានត្រឡប់ប្រែក្លាយចិត្តឲ្យទៅប្រាថ្នារៀនវិជ្ជាខ្មែរបន្តជាមួយលោកគ្រូកេងវណ្ណសៈព្រោះពេលសង្កេតនិងជក់នៅការពន្យល់រឿងខ្មែរដែលមានសន្ធិដ្ឋនៅក្នុងសាច់ឈាមគំនិតរបស់គាត់ទៅហើយគាត់បានធ្វើឲ្យខ្ញុំស្រឡាញ់ជឿដល់តម្លៃខ្មែរហើយក៏ចិញ្ចឹមចិត្តថាត្រូវរៀនវិជ្ជានេះឲ្យបានជ្រៅជ្រះផងថែមទៀតសូមថ្លែងអំណរគុណនិងសរសើរមិត្ត
King 6D ដែលបានផ្ដួចផ្ដើមគំនិតប្រមូលយើងឲ្យបានជួបគ្នាតែងចំណាកម្រងអត្ថបទរួមទាំងអស់ជូនសាស្ត្រាចារ្យដែលជាទីគោរពស្រឡាញ់របស់យើងជាពិសេសក្នុងពេលខួបជន្មាយុ 80 ឆ្នាំរបស់គាត់ខ្ញុំសូមសម្ដែងមេត្រីភាពដ៏ជ្រាលជ្រៅដល់មិត្តទាំងអស់ព្រមទាំងអស់លោកស្រីអស់លោកដែលចេញពីមជ្ឈដ្ឋានចម្រុះមកព្រួតគ្នាដើម្បីក្រងសិភើដ៏ប្រសើរនេះដោយខ្ញុំដឹងច្បាស់ថាយើងនឹងអានអត្ថបទគ្នាទៅវិញទៅមកពុំខានខ្ញុំសូមសួស្តីនៅក្នុងគម្រោងសិភើអនុស្សាវរីយ៍របស់ខ្ញុំឈ្មោះស្រុកខ្មែរស្រែស្រូវទុំក្នុងជំពូក 1ដែលមានចំណងជើងថាជំនួបខ្ញុំជាមួយបណ្ឌិតសាស្ត្រាចារ្យកេងវណ្ណសៈនៅរឿងខ្មែរ ខ្ញុំសរសេរចំនួន60ទំព័រអំពីរឿងនេះតាមរបៀបកំណត់ពេលនិទានពីដំណើរនៃជីវិតការរៀនសូត្ររបស់ខ្ញុំតែដោយមានកិត្តិយសបានមកជូនចែកសរសេរដែលតាមគួរត្រូវចេះកម្រិតចំនួនទំព័រនិងសេចក្តីរំលឹកគុណដល់គាត់ដែលច្បាស់ជាជាប់ឈ្មោះក្នុងប្រវត្តិសាស្ត្រស្រុកយើងខ្ញុំសូមលើកយកតែសក្ខីភាពដែលជាប់ក្នុងចិត្តសំខាន់ខ្លះនៃការខំប្រឹងប្រែង អស់ជាងពាក់កណ្ដាលសត្វពតមកហើយរបស់គាត់ដើម្បីមកចូលរួមដោយរីករាយដូចមានសេចក្តីអធិប្បាយត្រុសត្រុសអំពីលោកគ្រូកេងវណ្ណសៈនិងបញ្ហាកែប្រែអក្សរសាស្ត្រខ្មែរលោកគ្រូកេងវណ្ណសៈនិងបញ្ហាប្រជាធិបតេយ្យខ្មែរហើយជាមួយយោបល់រួមលោកគ្រូកេងវណ្ណសៈនិងសំណល់ចេះដឹងអំពីរឿងខ្មែរ 1. លោកគ្រូកេងវណ្ណសៈនិងបញ្ហាកែប្រែអក្សរសាស្ត្រខ្មែរ ល្មិចទៅរបស់ដែលគេហៅថាកែប្រែអក្សរសាស្ត្រខ្មែរ ដើម្បីកែប្រែអក្សរសាស្ត្រខ្មែរបានលុះត្រាប្ដូររបៀបគូសរសេរស្រៈព្យញ្ជនៈនិងពាក្យខ្មែរ លុះត្រាតែនាំបំបែកឲ្យគេអានពាក្យខ្មែរផ្លែកពីមុន ដោយវាសនាបានរៀនផ្ទាល់ជាមួយលោកគ្រូកេងវណ្ណសៈឆ្នាំ 1968 ដើម្បីយកសញ្ញាបត្រវេយ្យាករណ៍ខ្មែរ grammar ខ្ញុំបានសង្កេតឃើញថាគាត់ពុំបានផ្លាស់ប្ដូរមួយទួទេក្នុងការសរសេរស្រៈជញ្ជនៈនិងពាក្យខ្មែរអ្វីដែលប្លែកគឺគាត់បង្ហាញឲ្យមានឧទាហរណ៍ជាបង្អែកជួយប្ដូរការយល់របស់ខ្ញុំដែលពីមុនយល់ថាអក្សរភាសាខ្មែរមកពីបាលីសំស្ក្រឹតទាំងស្រុងឲ្យមកយល់ថាមានអីជាខ្មែរផងដែរឬជាខ្មែរសុទ្ធនៅលើដីខ្មែរទៀតផង សម្បំណាស់ពីកុមារភាពមកយើងធ្លាប់រៀនស្រៈអស្រៈអានិងព្យញ្ជនៈកខនិងផ្សំសរសេរបានអានបានហើយចេះតែងធ្វើឲ្យមានសេចក្តីបានពិន្ទុប្រឡងសញ្ញាបត្រនិងចេះរហូតដល់សរសេរសម្បត្តិស្នេហាទៀតផងតែមកដល់មហាវិទ្យាល័យអក្សរសាស្ត្រយើងរៀនឡើងវិញម្ដងទៀតគ្រាន់តែម្ដងនេះរៀនសារជាថ្មីរឿងស្រៈព្យញ្ជនៈនិងពាក្យខ្មែរ ផ្លែកពីពេលមុនស្រឡះក្នុងការអធិប្បាយចម្ពោះនេះបន្តពុំមែនជាការបញ្ចេញមេរៀនវេយ្យាករណ៍ខ្មែរទាំងដុំឡើងវិញឡើយខ្ញុំសូមយកតែអ្វីដែលនៅសល់ពីការផ្លេចមករំលឹកជាចំណេះនិងជាសក្ខីភាពជាអនុស្សាវរីយ៍ខ្លះប៉ុណ្ណោះដើមឡើយយើងធ្លាប់ស្គាល់ស្រៈពេញតួថាជាស្រៈគ្រប់គ្រាន់ខ្លួនឯងអាចសរសេរជាពាក្យពេញតួតែម្ដងឯចំណែកស្រៈធម្មតានិងព្យញ្ជនៈ ត្រូវយកមកផ្សំគ្នាទើបកើតជាពាក្យបានដោយពាក្យថាសំណេរជាគំនូររបស់សំឡេង L'écriture c'est la peinture de la voix មករៀនជាមួយលោកគ្រូកេងវណ្ណសៈខ្ញុំនៅចាំគាត់បានដាក់សំណួរថាតើស្រៈពេញតួខ្លះអាចសរសេរដោយផ្សំស្រៈធម្មតានិងព្យញ្ជនៈបានឬទេដោយពាក្យថាឬលឺទៅជារដាក់ស្រៈអឺលោដាក់ស្រៈអឺបានឬទេ ប្រហែលសំណួររបស់គាត់នេះកើតមានឡើងតាំងពីពេលដែលគាត់បង្កើតក្លាវីម៉ាស៊ីនសរសេរខ្មែរនៅឆ្នាំ 1952 មកម្ល៉េះព្រោះក្នុងអក្សរសាស្ត្រយើងដែលមានសក់មានខ្លួនមានជើងនិងពាក្យតម្រួតផងពុំងាយស្រួលដាក់ឲ្យចូលអស់ក្នុងចំនួនខ្ទង់អក្សរដែលគេសន្មតកំណត់ចំនួនប្រើជាសកលហើយនោះទេគាត់ស្រាវជ្រាវប្រទះបញ្ហា ក៏បញ្ចេញជាគំនិតគឺគំនិតនេះឯងដែលប្រហែលខ្វៀងនឹងទស្សនៈខ្មែរដែលយល់ថាស្រៈពេញតួជាសក្ការៈបូជាមិនត្រូវប៉ះពាល់ឡើយ
រឿងស្រាក់ធម្មតាយើងសង្កេតនិងយល់ដល់មេរៀនរបស់លោកគ្រូកេងវណ្សៈគ្រប់កន្លែងដែលថាមានស្រាក់ផ្កប់តួនៅក្នុងភ្ជញ្ជនៈនីមួយនីមួយថែមលើសពីរបៀបបញ្ចេញកន្លែងស្រាក់ដែលយើងប្រព្រឹត្តសរសេរ5បែបទៅហើយគឺនៅមុនភ្ជញ្ជនៈពីលើភ្ជញ្ជនៈពីក្រោយភ្ជញ្ជនៈពីក្រោមភ្ជញ្ជនៈនិងពីចំហៀងភ្ជញ្ជនៈយើងពុំទាន់ដឹងគ្រប់មុខងារនៃកន្លែងទាំងអស់នោះទេតែកន្លែងខ្លះលោកគ្រូកេងវណ្សៈបានយកពន្លឺមួយទៀតមកឆ្លុះឲ្យយើងឃើញថាស្រៈខ្លះមានមុខងារជាបងរស់នៃកាលណាយើងសរសេរផ្សំនឹងចញ្ចនៈខ្ញុំនៅចាំរឿងមុខងាររបស់ស្រៈអាដែលតម្រង់ពាក្យជាច្រើនឲ្យមានលំនាំបែបឡើងលើសក់សើងម៉ាំងដោយប៉ាងតាមខ្យល់ជាដើមដោយយល់ពេកទៅសំបីតែពាក្យជើងដែលនៅក្រោមជើងយើងសោះក៏យើងអាចរកផ្សំពន្យល់ថាជើងនៅខាងក្រោមយើងឈរមែនតែជាអវយវៈមាននេតិភាកច្រើនត្រួតត្រងខ្លួនយើងឲ្យឡើងលើខ្ញុំអាចយកឧទាហរណ៍បែបនេះជាច្រើនមកជូនដើម្បីជួយចំណាំគ្នាថាគ្រាន់តែគូស្រៈខ្មែរគាត់តម្រង់គំនិតយើងជាមុនថាពាក្យដែលចេញមកច្បាស់ជាមាននៃអវ័យមួយពំខានដូច្នេះស្រៈអាចជួយឲ្យយើងចេះគិតដល់តម្រុយពាក្យមុនទៅជួបជញ្ជនៈឯណោះបន្ទាប់ពីស្រៈពេញតួនិងស្រៈធម្មតារឿងភញ្ជនៈនិងជើងភញ្ជនៈជាចំណាំមួយបែបទៀតដែលគាត់ចង់បង្ហាញថាអាចមានមុខងារដូចស្រៈខ្លះដែរខ្ញុំនៅចាំរឿងមុខងាររបស់ភញ្ជនៈខ្លះដូចជាកដែលសម្ដៅអវ័យដែលកកើតឬអវ័យដែលផ្ទួនច្រើនដងខ្ញុំនៅនឹករលឹកដល់ជើងម៉ូដែលសម្ដៅអ្នកធ្វើអោសងជើងណូដែលសម្ដៅរបស់អង្ស្ទ្រីម៉ងដូចជាពាក្យចាំដែលคล้ายតាមជើងទាំងពីរទៅជាឆ្នាំទៅជាឆ្មាំឬដាទៅជាថ្មើឬកើយទៅជាខ្នើយជាដើមថ្វីបើឧទាហរណ៍ដែលគាត់លើកយកមកនិយាយពេលនោះមិនសុទ្ធតែត្រូវចំទាំងអស់ក្នុងភាសាយើងក៏ដោយក៏តម្លៃថិតមានត្រង់កន្លែងគាត់ចេះយកមកនិយាយសម្រាប់ឲ្យយើងបែកគំនិតបើខ្ញុំខំបែកចេញពីមេរៀនលោកគ្រូកេងវណ្សៈដោយចង់និយាយថាស្រៈជារឹសឬជញ្ជនៈនិងជើងជញ្ជនៈជាគល់ហើយបើខ្ញុំខំសរសេរផ្សំគ្នាដោយមានឬគ្មានប្រកបខ្ញុំនឹងបានជាពាក្យដើមច្រើនឥតឧបមាដែលខ្លះយើងស្គាល់ប្រើហើយខ្លះទៀតពុំទាន់ស្គាល់ឬពុំទាន់ស្គាល់ទេគ្រាន់តែសរសេរបាននិងអានបានប៉ុណ្ណោះបន្ទាប់មកយើងយកពាក្យដើមមកថែមបទដើមបុព្វបទ prefix ឬបទជ្រៀត infix ឬបទចុង suffix បច្ច័យនឹងធ្វើតម្រួតពាក្យយើងនឹងបានជាកូនចៅច្រើនទៀតគឺពាក្យដើមនឹងកម្លាយពាក្យដែលបានមកពីរៀនខ្មែរនេះឯងដែលជាចំណេះមួយយ៉ាងធំដែលខ្ញុំសង្ឃឹមយកមកផ្សំសម្ដៅទស្សនៈសម្រាប់សរសេរវិជ្ជាដែលស្គាល់ជាសកលដតីទៀតដូចមានកណន័យសេដ្ឋកិច្ចហិរញ្ញវត្ថុជាដើមដូច្នេះចំពោះខ្ញុំរៀនខ្មែរនៅមហាវិទ្យាល័យអក្សរសាស្ត្របងអាចឲ្យសេចក្តីប្រាថ្នាខ្លួនឯងមួយបានជួបនឹងទ្វារដ៏ទូលាយជាច្រើនចាំជួយទទួលវិជ្ជាដតីដែលខ្ញុំចេះនិងសង្ឃឹមថាបានចូលមកសរសេរនិងនិយាយជាភាសាខ្មែរស្រៈភញ្ញជនៈជើងភញ្ញជនៈពាក្យកំឡាយពាក្យខ្យល់អខ្យល់អប្រមូលគ្នាបានមកមួយសម្ពាយបានធ្វើឲ្យយើងចង់បែកប្រាជ្ញាបែកប្រាជ្ញាត្រង់ប្រទេសអវ័យមួយដែលសំរុំជួនកាលពុំដាល់ប្រាសោះហើយចង់ទៀងទៅថាបែបត្រូវជាទូទៅទាំងអស់ជាឧទាហរណ៍ខ្ញុំសូមយករឿងជើងម៉ូនិងជើងណូមកជម្រាបហើយបង្កើតជាសំណួរបញ្ហាបើខ្ញុំយកពាក្យជួញមកដាក់ជើងម៉ូខ្ញុំបានជាឈ្មួញអ្នកធ្វើជំនួញបើខ្ញុំដាក់ជើងណូខ្ញុំបានទៅជាឈ្នួញតើពាក្យឈ្នួញនេះខ្ញុំអាចប្រើជារបស់សម្រាប់ជួញបានឬទេឧទាហរណ៍បែបនេះមានជាមួយពាក្យដតីជាច្រើនពាន់តែយើងពុំទាន់បានរាប់អានគាត់ទេសំណួរបញ្ហាដតីទៀតជួនកាលធ្វើឲ្យរីករាយក៏មានដោយប្រទះឃើញពាក្យខ្លះនៅក្នុងភាសាខ្មែរជាពាក្យដើមដែលអាចឲ្យយើងធ្វើកម្លាយពាក្យដ៏សម្បូរបែប
ខ្ញុំសូមយកតែឧទាហរណ៍មួយចុះមកជូនពាក្យបារាំងថា investir សប្តាហ៍ថ្ងៃយើងស្គាល់ពាក្យនេះថាវិនិយោគតែដោយខ្ញុំវិលទៅរកពាក្យខ្មែរសម្រាប់សេដ្ឋកិច្ចខ្ញុំប្រទះពាក្យមួយដែលអាចប្រើបានគឺពាក្យបុលហេតុដែលធ្វើឲ្យខ្ញុំប្រើពាក្យបុលនេះចំនួនព្រោះខ្ញុំអាចធ្វើកម្លាយពាក្យច្រើនទៀតដូចជាបុលភ្នុលរបស់យកមកបុលបំណុលក្រេឌីតឬពាក្យផ្សំជាមួយពាក្យដទៃទៀតទៅជាមេបំណុលក្រេអង់ស៊ីកូនបំណុលដេប៊ីទ័រតារាងលួសបំណុលតាប់ឡូដាម៉កទីសម៉ង់ដេក្រេឌីតជាដើមប្រើពាក្យវិនិយោគខ្ញុំពុំចេះបំបែកខំគិតអ្វីថាជាបាលីសំស្ក្រឹតពេកជួនកាលធ្វើឲ្យច្រឡំវង្វេងដែរចាស់ចាស់ស្រុកខ្ញុំមានខ្លះចំអន់គ្នាលេងថាការគាត់ទៅបួសពេលរៀនបាលីដំបូងសំបីតែនំគមក៏នាំគ្នាអានថានាងកមៈដែរគាត់ថាខំប្រឹងអានណាស់ទោះបីពេលនោះបែបប្រដាប់បាក់ប្រដប់បាក់ប្រដាប់រដប់ថែមទៀតក៏ដោយក្នុងការរកភាសាខ្មែរដែលស្គាល់មកហើយ Joseph Gaston បានធ្វើដំណើរជាច្រើនកន្លែងនៅក្នុងស្រុកខ្មែរដើម្បីស្រង់យកពាក្យទាំងឡាយមានពាក្យខ្មែរคล้ายមកពីបាលីសំស្ក្រឹតពាក្យខ្មែរសុទ្ធនិងឃ្លាប្រយោគជាច្រើនរួចហើយគាត់បកប្រែជាភាសាបារាំងចងក្រងជាវចនានុក្រម2ក្បាលមាន1982ទំព័រធំតម្លៃការរៀបរករបស់គាត់ពេលនោះគឺការរក្សាសក្តិភាពជាច្រើនដែលយើងសម្គាល់ឃើញថាខ្មែរយើងសរសេរអក្សរវិរុទ្ធពាក្យតាមសំឡេងអានហើយគាត់បង្ហាញថែមទៀតនៅពាក្យដើមខ្មែរកកុកដែលកើតមានមកហើយក្នុងភាសាខ្មែរយើងតែពុំបានយកមកប្រើបន្តឡើយតាមការសង្កេតរបស់ខ្ញុំដោយឃើញថាពាក្យចាស់ដែលថិតមានហើយក្នុងភាសាយើងក៏ពុំបានប្រើអស់ពាក្យថ្មីគឺពាក្យដែលសរសេរបានអានបានក៏ពុំបានសពិចារណារកបង្រោះនៃខ្ញុំចង់លើកជាចំណងសំណួរថាតើយើងអាចធ្វើវចនានុក្រមមួយដែលជាកម្រងពាក្យខ្មែរទាំងអស់បានឬទេបើបានមែនខ្ញុំសង្ឃឹមថាពាក្យចាស់ដែលស្គាល់ហើយច្បាស់ជាឲ្យពន្យល់ពំខានដល់ពាក្យថ្មីគឺពាក្យអានបានសរសេរបានដែលមានកំណើតពីឫសឬគល់ដូចគ្នាបើឫសនិងគល់នោះពុំឆ្លើយបានគ្រប់ពាក្យទេខ្ញុំសង្ឃឹមថាយើងអាចចាប់តពីពាក្យមួយមួយទៅបង្កើតជាកម្លាយពាក្យជាច្រើនពុំខានដោយសាក់លបងដំឡើងពាក្យជាច្រើនតាមបែបទាំងពីរខាងលើសេចក្តីសន្និដ្ឋានរបស់ខ្ញុំអាចលើកជាបណ្ដោះអាសន្នថាកំណើតពាក្យដែលសំអាងលើស្រៈគឺជួយតម្រង់ន័យឯការបង្កើតកូនចៅពាក្យចាប់ពីពាក្យដើមមានមកហើយគឺជួយបញ្ជាក់ន័យកិច្ចការដ៏ធំធេងនេះលុះត្រាតែប្រគល់ទៅឲ្យគណៈកម្មាធិការជាតិមួយឬបណ្ឌិតសភាមួយដែលមានឯករាជ្យភាពសម្រាប់បំភ្លឺនិងកំណត់យកជាការដោយយល់ថាមានឫសមានគល់មានដើមហើយខ្ញុំក៏ខំនឹងរកថាផ្លែផ្កាឬផ្កាផ្លែប្រដូចទៅរករចនាសម្ព័ន្ធពាក្យសម្រាប់សរសេរឃ្លាខ្មែរថែមដោយសញ្ញាកំណត់ជាច្រើនមានដកឃ្លាខណ្ឌជាដើមរហូតទៅដល់បានតំណែងជាសេចក្តីទាំងមូលរៀនវេយ្យាករណ៍ខ្មែរបានមួយត្រួសនេះហើយធ្វើឲ្យខ្ញុំមានសេរីភាពណាស់ក្នុងការចង់ចងក្រងឃ្លាប្រយោគខ្ញុំពុំសូវបានគិតដល់ Suisse Web Complement ប្រធានកិរិយាសព្ទនិងពាក្យបង្គ្រប់ប្រមាណទេឯចំណែករឿងខុសៈអកុសៈខ្ញុំគិតទៅបែបខ្ចលអខ្ចលអដែលអាចទាញគ្នាទៅវិញទៅមករឿងលឹងឬពុំមានលឹងខ្ញុំក៏ពុំបានរៀបរកដែរឯការធ្វើសម្ព័ន្ធឃ្លាក៏ពុំបានគិតផងទៀតពន្លឺរៀនវេយ្យាករណ៍ខ្មែរធ្វើឲ្យខ្ញុំសង្ឃឹមថាអាចរៀនយកបរិញ្ញាបត្រខ្មែរបានលិសសំដោយពុំបាច់កាត់តាមចំណេះបែបបាលីសំស្ក្រឹតឡើយសាលាកេងវណ្ណសៈជាឃ្លាដែលលោកគ្រូកេងវណ្ណសៈមិនបានបង្កើតទេមានសាលាលុះត្រាតែមានគ្រូមានទ្រឹស្ដីមានទីកន្លែងមានសាវកឬអ្នកអនុវត្តប្រើទ្រឹស្ដីគឺអ្នកដទៃទេដែលច្រើនឲ្យកិត្តិយសនេះដល់គាត់
ព្រោះតាំងពីណាពីណីមកពុំសូវមាននរណាហ៊ានប៉ះពាល់ដល់អក្សរភាសាយើងឡើយលោកគ្រូកេងវណ្ណស័កជាគ្រូខ្មែរមុនគេដែលបណ្ដុះឲ្យមានគំនិតថាអក្សរយើងមានអ្វីជាខ្មែរច្បាស់គឺការបង្កជាគំនិតថ្មីនេះឯងហើយដែលការចង់ផ្សព្វផ្សាយក៏មានបន្តដែរព្រោះគ្រូបង្រៀនភាសាខ្មែរភាគច្រើនច្រើនជាកូនសិស្សរបស់គាត់ដែលភាគច្រើនទៀតជាអ្នកទៅបង្រៀនសិស្សផ្ទាល់នៅវិទ្យាល័យនានាក្នុងស្រុកខ្មែរក្រៅពីបង្រៀនលោកគ្រូកេងវណ្ណស័កជាអ្នកនិពន្ធសៀវភៅផងទៀតស្ដីពីអក្សរភាសាខ្មែរសៀវភៅដែលចម្រឿននេះជាងគេគឺមូលភាពនៃការបង្កើតពាក្យថ្មីឧស្សាហកថានិងសិក្សាកថាឆ្នាំ1964 Principe de création des mots nouveaux Essai et études ភ្នំពេញឆ្នាំ1964ទំព័រ662ថ្មីបាលសិភើនេះលោកគ្រូកេងវណ្ណស័កថាហួសសម័យគំនិតគាត់ក៏ដោយក៏ខ្ញុំអាចឆ្លោះឃើញថាគាត់មានបំណងខ្លាំងណាស់ក្នុងរឿងរកមធ្យោបាយពង្រឹងភាសាយើងការខំបង្កើតចងទ្រឹស្ដីសម្ដៅទៅរកឯកភាពដែលគាត់ទុកជាការពិសោធន៍នេះប្រហែលជាលំនាំផ្លូវមួយដែលបានធ្វើឲ្យគាត់ទៅគោះកកាយរៀបរកមករស់ទ្រឹស្ដីដែលមានផ្ទាល់ស្រាប់នៅក្នុងភាសាយើងទៅហើយដើម្បីយកមកជាផ្លូវសម្រាប់រកជំរឿកសាងគំនិតជាតិមួយដែលគាត់ចង់បង្ហាញថាមានពិតនិងល្អពិតតាំងពីអើយមកបើមានពិតនិងល្អពិតសន្ធិដ្ឋក្នុងគំនិតយើងយើងនឹងស្រឡាញ់កាលណាស្រឡាញ់ហើយនឹងខំការពារជាសម្បត្តិរបស់មនុស្សខ្មែរពុំខាតរួចតទៅទៀតនឹងល្បីគង់វង្សទៅជាសម្បត្តិរបស់មនុស្សលោកទាំងមូលសម្បត្តិមនុស្សលោកត្រង់កន្លែងនេះគឺត្រូវស្ថិតនៅក្នុងស្រុកខ្មែរដែលមានឯករាជ្យមានមនុស្សខ្មែរសក្ខីភាពបន្តមួយទៀតដែលខ្ញុំចាំសល់ពីលោកគ្រូកេងវណ្ណស័កហើយធ្វើឲ្យខ្ញុំពិចារណាដល់ភាពច្របូកច្របល់រវាងសេរីភាពបង្រៀននិងនយោបាយគឺនៅសម័យប្រឡងសញ្ញាបត្រវេយ្យាករណ៍មួយក្នុងឆ្នាំ1968ដែលខ្ញុំជាបេក្ខជនពេលមកដាក់វិញ្ញាសាសរសេរគាត់ហាក់ដូចជាចង់ពិសោធន៍នៅទំនោរចំណេះរបស់បេក្ខជនសិស្សអ្នកប្រឡងដោយគាត់បាននិយាយថាសិស្សអាចឆ្លើយបានច្រើនបែបតាមបែបបាលីសំស្ក្រឹតក៏បានតាមបែបចម្រុះក៏បានតាមបែបមេរៀនគាត់ក៏បានឲ្យតែចេះដោះស្រាយបានសមរម្យតែពេលជាមួយគ្នានោះគាត់បានបន្ថែមថាបើធ្វើតាមបែបបង្រៀនរបស់គាត់ក្រែងមានរឿងពាក្យដែលថាមានរឿងពេលនោះធ្វើឲ្យយើងគិតដល់ស្ថានភាពទាំងឡាយនៅក្រៅមហាវិទ្យាល័យដែលមានទំនួនមកលើគាត់គឺបញ្ហានយោបាយដែលបានតាមកំដរគាត់តាំងពីឆ្នាំ1955មកម្ល៉េះចំពោះខ្ញុំជាអ្នកប្រឡងនៅក្នុងមហាវិទ្យាល័យដោយចង់ប្រឡងជាប់ខ្ញុំត្រូវយកសេរីភាពស្ទង់ទំនោរចិត្តគ្រូឲ្យត្រូវមានរឿងឬអត់រឿងទុកមួយកន្លែងសិនលទ្ធផលខ្ញុំសប្បាយណាស់ព្រោះខ្ញុំស្ទង់ចិត្តគ្រូត្រូវចំពេកក្រៃព្រោះឆ្លើយតាមតែមេរៀនរបស់គ្រូទុករឿងនៅក្រៅមហាវិទ្យាល័យជាបន្តបន្សំបញ្ហាការប្រាអសរសាស្ត្រខ្មែរតាមយោបល់ខ្ញុំថែមទៀតអ្នកចោតពីក្រៅសាលាមកថាខុសនោះគ្មានឥទ្ធិពលអ្វីឡើយព្រោះខ្ញុំដែលមកពីផ្នែកវិទ្យាសាស្ត្រនិយមខ្ញុំចុះចិត្តណាស់ព្រោះការបង្រៀនរបស់លោកគ្រូកេងវណ្ណស័កក៏មានបែបផែនពន្យល់តាមខ្ទង់វិទ្យាសាស្ត្រដែរបង្រៀនបែបវិទ្យាសាស្ត្រនេះខ្ញុំបានបដូរយោបល់ជាមួយមិត្តខ្ញុំម្នាក់ដែលធ្លាប់លោតផ្លោះជាមួយគ្នាតាំងពីនៅវិទ្យាល័យមកម្ល៉េះមិត្តខុនត្រុនខ្ញុំនេះជាក្មេងឆ្លាតរៀនពូកែផ្លាច់ធម្មតាគាត់យល់រកដល់គំហើញប្រកាន់យកទំនោរកេងវណ្ណស័កទុកជាគោលសម្រាប់ភ្និតនិងស្នេហ៍លើកជាសាលាមួយដ៏សំខាន់សម្រាប់ភាសាអក្សរខ្មែររំលឹកមិត្តភាពជាមួយមិត្តខុនស្រុនខ្ញុំហាក់ដូចជាត្រូវមានករណីកិច្ចរំលឹកថាយើងមានគំនិតចង់ចងក្រងវចនានុក្រមខ្មែរមួយបែបលោកគ្រូកេងវណ្ណស័កព្រោះយល់ថាទោះតាមតែផ្លូវអក្សរភាសាតែមួយក៏ដោយក៏កម្រងពាក្យនេះអាចមានតម្លៃខ្ពស់ជួយពង្រឹងនិងរក្សាស្ថាប័នដទៃទៀតឲ្យជាតិគង់វង្សជានិច្ចនិរន្តរ៍ច្បាស់សក្ខីភាពរឿងការប្រែអក្សរសាស្ត្រ
ដែលខ្លាំងជាងគេពេលនោះគឺបានមកពីព្រះសង្ឃមួយអង្គលោកជាអ្នកការពារលោកគ្រូកេងវណ្ស័កដោយឥតខ្លាចដល់សាលាបាលីសំស្ក្រឹតនិយមនិងរដ្ឋអំណាចឡើយព្រះសង្ឃអង្គនោះគឺព្រះតេជគុណប៉ាងខាត់លោកតាប៉ាងខាត់មហាជនខ្មែរធ្លាប់ស្គាល់ជាអ្នកក្លាហានបីឈ្មោះធ្លាប់ប្រឆាំងអាណានិគមនិយមរកឯករាជ្យសម្រាប់ស្រុកខ្មែរជាអ្នកល្បីឈ្មោះជួយចិត្តស្រឡាញ់យុត្តិធម៌ឲ្យសង្គមលោកតាជាសាស្ត្រាចារ្យវេយ្យាករខ្ញុំដែរក្នុងផ្នែកវិញ្ញាសាបាលីសំស្ក្រឹតជាព្រះសង្ឃផងជាអ្នកបង្រៀនបាលីសំស្ក្រឹតផងលោកតាប៉ាងខាត់បើតាមធម្មតាប្រកាន់យកបាលីសំស្ក្រឹតជាធំតែលោកតាបានជួយតម្រូវផ្ដល់យុត្តិធម៌អ្នកខ្មែរនិយមថាលោកកេងវណ្ស័កគ្មានកែប្រែអក្សរសាស្ត្រខ្មែរទេគាត់គ្រាន់តែយកអ្វីដែលមានហើយក្នុងអក្សរសាស្ត្រយើងមកបង្រៀនឡើងវិញតែប៉ុណ្ណោះយុត្តិធម៌បែបនេះយើងបានស្ដាប់ជារឿយៗឯតម្លៃក្នុងអក្សរសាស្ត្រខ្មែរលោកតាក៏បានលើកដកខ្ពស់តាមសង្ឃដីកាមួយបែបទៀតថាហេតុម្ដេចក៏យើងទុកឲ្យតែលោកកេងវណ្ស័កនិយាយកន្លែងត្រូវល្អតែម្នាក់ឯងហើយយើងវិញអ្នកប្រឆាំងខំគិតថាតែពីកន្លែងខុសបែបនេះទៅវិញហ៊ានបង្រៀនដោយយកការពន្យល់សមហេតុសមផលមកបង្ហាញថាអក្សរភាសាខ្មែរមានគ្រឹះដ៏ល្អមហាមាំសម្រាប់ទ្រទ្រង់សំឡេងឯកភាពជាតិលោកគ្រូកេងវណ្ស័កក៏ត្រូវមានសិទ្ធិជាខ្មែរសម្រាប់រិះរាវរកកន្លែងល្អនិងកន្លែងមិនល្អដែរយោបល់របស់ខ្ញុំផ្ទាល់ដោយស្រង់តាមសំយោគទាំងអស់មកខ្ញុំមុខតែយល់ថាលោកគ្រូកេងវណ្ស័កជាអ្នកកែប្រែអក្សរសាស្ត្រខ្មែរមែនឥតប្រកែកបានត្រង់កន្លែងដែលគាត់ចេះឲ្យតម្លៃដល់ថ្លៃនិងពិសេសជាអ្នកផ្ដល់គំនិតសម្រាប់អនាគតឲ្យអក្សរភាសាយើងមានវិវត្តការវិវត្តជាកត្តាចម្បងសម្រាប់ឲ្យគោលការណ៍សំខាន់របស់ជីវិតមនុស្សបានរស់រាននិងចម្រើនអ្នកសេដ្ឋកិច្ចនិយមចូលចិត្តប្រៀបធៀបការវិវត្តផ្នែកនេះទៅនឹងការជិះកង់ដើម្បីកុំឲ្យកង់ដួលរលំដោយទាំងអ្នកជិះកង់ផងលុះត្រាតែកង់នោះទៅមុខជាដរាបដោយអ្នកជិះត្រូវខំប្រឹងធាក់ខំធាក់រឿងអក្សរភាសាខ្មែរយើងជាកូនសិស្សគាត់ភាកច្រើនច្រើនយល់ថាយើងពុំអាចបំភ្លេចដល់ការខំមករស់ឡើងវិញរបស់លោកគ្រូកេងវណ្ស័កលើផ្នែកដ៏សំខាន់នេះឡើយចំពោះផ្នែកនយោបាយវិញយោបល់ខ្ញុំម្នាក់ឯងក្នុងផ្នែកនេះសូមខំយល់ទៅមើលសង្គមខ្មែរនៅសម័យមួយតាមរយៈគាត់ជាពន្លឺអត្ថបទសាស្ត្រាចារ្យបណ្ឌិតកេងវណ្ស័កនិងគ្រាជំនួបខ្ញុំជាមួយរឿងខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះបាទក្នុងនាមជាពលរដ្ឋនៃប្រទេសមួយកម្មវិធីទំព័រថ្មីក្នុងសិភើចាស់គឺជាការខិតខំប្រឹងប្រែងសាក់លបងបញ្ចេញគំនិតយោបល់ក្នុងគោលបំណងមួយហើយតែមួយគត់គឺចូលរួមធ្វើវិភាគទានជាវិជ្ជមានដល់សង្គមជាតិក្នុងន័យស្រឡាញ់ថែរក្សានិងការពារសូមជម្រាបថាកម្មវិធីទំព័រថ្មីក្នុងសិភើចាស់ចេញផ្សាយប្រចាំសប្តាហ៍ដែលរួមសំដោយអត្ថបទសម្ភាសន៍កិច្ចជជែកពិភាក្សាគ្មានព្រំដែនអត្ថបទសម្លេងផ្សេងផ្សេងនីតិអប់រំនិងសាសនាលក្ខកម្មវិធីនេះជារបស់បងប្អូនទាំងអស់ដែលជាខ្មែរនិងសូមស្វាគមន៍គ្រប់ការទិទានកែលម្អនិងការចូលរួមចែករំលែកគំនិតយោបល់វិជ្ជមានរបស់បងប្អូនកម្មវិធីទំព័រថ្មីក្នុងសិភើចាស់សូមជម្រាបលាត្រឹមប៉ុណ្ណេះសូមអរគុណបងប្អូនដែលចាប់អារម្មណ៍ស្ដាប់សូមអំពើល្អរបស់បងប្អូនដឹកនាំបងប្អូននិងមនុស្សជាទីស្រឡាញ់បានពុទ្ធប្រសពតែសុខភាពល្អសុភមង្គលសម្បូរដោយសំណោចកាកាយនិងសេចក្តីស្រឡាញ់នៅក្នុងជាតិនេះនិងជួបគ្នានៅឱកាសក្រោយៗទៀត